ខ្ញុំសូមឲ្យ Yoghurt Trade ក៏ដូចជាស្ថាប័នពាក់ព័ន្ធសូមលើកទឹកចិត្តឲ្យវិស័យហិរញ្ញវត្ថុបានមកចូលរួមជាមួយយើងផងថ្ងៃនេះសំខាន់ណាស់បាទបើមកតែម្ចាស់រោងចក្រមកតែអ្នកលក់គ្រឿងម៉ាស៊ីនបច្ចេកវិទ្យាប៉ុន្តែខ្វះអ្នកចេញលុយអានឹងវាអត់ទៅរួចទេបាទអញ្ចឹងសូមអាចថាលើកក្រោយទៀតសូមពិចារណាធ្វើម៉េចឲ្យ financial service provider ទាំងស្រុងមិនមែននិយាយតែធនាគារទេកាលណាយើងនិយាយពី financial list ដើម្បីជួយ finance គ្រឿងម៉ាស៊ីនហ្នឹងគឺវាមានអ្នកធ្វើ financial list វាមានអ្នក insurance វាមានអ្នកធនាគារវាមាន trust មានអីឡាក់អញ្ចឹងខ្ញុំចង់ឲ្យវិស័យហិរញ្ញវត្ថុមេត្តាពិនិត្យជួយគ្រប់គ្រងឲ្យបានខ្លាំងក្លាហើយទំព័រថ្មីនៃឧស្សាហូបនីយកម្មកម្ពុជាគឺត្រូវការពឹងផ្អែកទៅលើការ upgrade ទាំងម៉ាស៊ីនចាស់បដូរមកថ្មីម៉ាស៊ីនថ្មីបដូរទៅអា smart បាទហើយបើមិនទាន់ AI ទៅឈានទៅដល់ AI អីចឹងថែមទៀតដូច្នេះទាំងអស់នោះឲ្យត្រូវការហិរញ្ញប្បទានត្រូវការ financial engineering ដើម្បីជួយអញ្ចឹងបើយើងមកជុំគ្នាខ្វះតួអង្គនេះមួយអត់បានទេអញ្ចឹងសូមលើកទឹកចិត្តថាសូមតួអង្គផ្នែកវិស័យហិរញ្ញវត្ថុចូលរួមឲ្យបានខ្លាំងក្លាហើយយើងពេលនោះយើងបង្កើតបាននៅ ecosystem គ្រប់វិស័យត្រូវការមាន ecosystem ធ្វើម៉េចឲ្យ ecosystem មានភាពប្រតិកលាគ្នាអញ្ចឹងតើប្រតិកលាតែពីរតួអង្គវាខ្វះមួយតួអង្គពីរតួអង្គទៀតអត់កើតហើយខ្ញុំក៏សូមលើកទឹកចិត្តឲ្យកម្លាំងពលកម្មរបស់យើងត្រូវសម្វាតរៀនសូត្រជាពិសេសបងប្អូនកម្មករបងប្អូនជាសហគ្រិនសូមសង្វាតរៀនសូត្រនិងទទួលយកការបណ្ដុះបណ្ដាលនៃជំនាញនៃការប្រើប្រាស់បច្ចេកវិទ្យានិងគ្រឿងចក្រឧបករណ៍ទាំងនោះឲ្យបានស្ទាត់ដើម្បីយើងបង្កើនផលិតភាពមានគ្រឿងម៉ាស៊ីនហើយប៉ុន្តែបើអត់ចេះប្រើឬក៏បើប្រើទៅខុសខ្ទេចម៉ាស៊ីនខូចម៉ាស៊ីនក៏វាអត់កើតដែរអញ្ចឹងសូមយើងមករៀនទាំងអស់គ្នាហើយពេលខ្លះមានទស្សនៈថាម៉ាស៊ីនវាជំនួសមនុស្សខ្ញុំសូមចង់ស្នើឲ្យបដូរទស្សនៈហ្នឹងថាម៉ាស៊ីនមិនមែនសុទ្ធតែជំនួសមនុស្សទេប៉ុន្តែម៉ាស៊ីនបច្ចេកវិទ្យាវាមកជួយមនុស្សវាមកជួយផលិតភាពនេះគឺជាទស្សនៈដែលត្រឹមត្រូវកុំឲ្យគិតថាពេលខ្លះមានការមិនគ្រប់គ្រង robotization ហ្នឹងអត់ទេប៉ុន្តែយើងត្រូវទៅហ្នឹងព្រោះប្រទេសផ្សេងៗគេនាំគ្នាទៅនឹងអស់ហើយយើងមិនអាចនៅក្រៅឆាកនឹងបានទេ